តាមដំណឹងដំណងអាមេរិកនឹងចិនត្រូវបំផ្លាញដោយលោកស្រីផេឡូស៊ីឬប្រតិកម្មឆ្លើយតបជាក់ស្ដែងរបស់ចិនជំ ពូះដំណើរទស្សនកិច្ចរបស់ប្រធានសភាតំណាងរាសអាមេរិកលោកស្រី Nancy Pelosi នៅតៃវ៉ាន់មានភាពស្រូស្ដ្រាលគួរឲ្យកត់សង្កលបាទធៀបទៅនឹងការប្រមៀនដោយប្រព័ន្ធសព្វសាររដ្ឋចិន នៅមុនដំណើរទស្សនកិច្ចនេះมันទាន់កើតឡើងក៏ប៉ុន្តែទោះជាជំនួសឬវិបត្តិច្រកសមុទ្រតៃវ៉ាន់លើកទី4มันបានទុះឡើងក៏ពិតមែនតែដំណើរទស្សនកិច្ចរបស់លោកស្រី Helوسي បានបានសអតុកនៅភៀបតានតឹងនៅដំណាក់តំណងរវាងអាមេរិកនិងចិនព្រមទាំងសំនុលដ៏សំខាន់មួយនោះគឺថាតើនឹងមានរឿងអ្វីកើតឡើងចំពោះដំណាក់តំណងរវាងចិននិងអាមេរិកក្រុមអ្នកវិភាគ យល់ថាប្រជាមកនឹងការដណ្ដើមអធិពលគ្នារហតែខ្លាំងនៅលើឆាកអន្តរជាតិសហរដ្ឋអាមេរិកនិងចិនប្រកាសជាជះមិនរួចឡើយ លីភាពតានតឹងឬចំនួននៅពេលអនាគតពួកគេសតើជឿថាទំនាក់ដំណងរវាងមហាអំណាចទាំងពីរនឹងមិនត្រូវកាត់ផ្តាច់ឬបំផ្លាញដោយសារតែលោកស្រីភេឡូស៊ីនោះទេតែគឺដោយសារធម្មជាតិនៃការប្រជែងអំណាចគ្នារវាងអាមេរិកនិងចិនហើយក្នុងរយៈពេលខ្លីនឹងមកជុំគឺមហាអំណាចទាំងពីរនឹងនៅតែធ្វើជាគូប្រជែងផងនិងជាដៃគូពលនវិកម្ម ដែលត្រូវការគ្នាទៅវិញទៅមកផងជាការប៉ិតណាស់ចាប់តាំងពីមានសេចក្តីរាយការណ៍ដំបូងកាលពីខែមេសាកន្លងទៅថាលោកស្រីផេឡូស៊ីមានផែនការបំពេញទស្សនកិច្ចទៅតៃវ៉ាន់ទីក្រុងបេកាំងបានព្យាយាមយ៉ាងខ្លាំងក្នុងការបញ្ចេញសារប្របទីក្រុងវ៉ាសិនតោនពិភពវិបាកដែលបង្កឡើងដោយដំណើទស្សនកិច្ចនេះក្នុងនោះរួមមានវិបាកច្រកសមមតៃវ៉ាន់លេខទី4 ការទោះសមយុទ្ធយោធានិងការបាញ់មីស៊ីលរំឡងកោះតៃវ៉ាន់ជាដើមចំណែកឯភាកីអាមេរិកវិញគឺរដ្ឋត្រីការរបស់ទេអាមេរិកលោកអាន់ធូនីភ្លីនគិនត្រូវបានគេរាយការណ៍ថាបានជូនតំណែងជាមុនដល់សហគមន៍ចិនរបស់លោកគឺលោកវ៉ាងយីពីលទ្ធភាពអាចទៅរួចដែរ តារកស្រីហេឡូស៊ីអាចនឹងទៅបំពេញទស្សនកិច្ចនៅតៃវ៉ាន់អំឡុងពេលប្រមុខការទូតទាំងពីរជួបមុខគ្នាក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីខែកក្កដាក្នុងន័យនេះតំណាក់តំណងរដ្ឋាភិបាលអាមេរិកនឹងចិនពាក់ព័ន្ធនឹងដំណើរទស្សនកិច្ចរបស់លោកស្រីហេឡូស៊ីហាក់ដូចជាមិនមានឧបសគ្គរារាំងតើឡើយ មិនយ៉ាងអ្វីទៀតសម្រាប់អ្នកដែលតាមដានទុំអ្នកទុំនងរវាងអាមេរិកនិងចិនវាក៏មានផលដែរនៅសញ្ញាវិជ្ជមាន ໃນការតະແតងគ្នាទៅវិញទៅមករវាងប្រទេសទាំងពីរនៅក្នុងរយៈពេលប្រហែលខែຈុងກ rau ນີ້ក្នុងនោះរួមមានສໍມ ના ນາຂອງຈັນຈຳນວນ8ແລະໄດ້ໄຖ່ບານធ្វើບົດບັງຫານໃນក្នុងຈຸມນູຣວຽງໂລກຄິງກິນແລະໂລກວາງຢີໃນក្នុងປະເທດອິນໂດເນເຊຍໄດ້ນີ້ຈັດການວິການ1ມີເຈດຕະນາຮັກສາສະຖຽນລະພາບໃນຕົມເນັກຕົມນົງທເວພຽກີໃນມົນສາມາຊປາກໂຄມເນສຈັນໂຈມອກດອລໃນຕ້ອງຈໍໜොຈນີ້ អ្នកវិភាដូចជាលោកស្រីយុនស៊ុនជានាយកកម្មវិធីចិននៃមជ្ឈមណ្ឌល Stream Soon Center បានលើកឡើងថាអាមេរិកជាពិសេសចិនបានដឹងជាមុនតើហើយថាបច្ចុប្បន្នមិនមែនជាពេលត្រូវមានចំនួននោះទេម្យ៉ាងទៀតរដ្ឋាភិបាលរបស់លោកស៊ីជីនពីងកំពុងជອບរវល់ដោះស្រាយបញ្ហាក្នុងស្រុកដូចជា COVID-19 និងបញ្ហាសេដ្ឋកិច្ចដូចនេះលោកស៊ីមិនត្រូវការវិបាកបន្តថែមលឺវិបាកទៅនេះទេរិះអែមិនយ៉ាងទៀតចំណឹងត្រូវរៀបចំសមាជបកកូមុននេះលោកទី20នៅខែវិច្ឆិកាខាងមុខនេះហើយគូផ្សំនិងមេរៀនពីសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនតែបានខ្លាយជាសង្គ្រាមដរ៉ាមរៃជំនួសឲ្យទីក្រុងពេកាំងច្បាស់ណាស់មិនចង់ធ្វើសង្គ្រាមដែរមិនអាចបញ្ចប់ដោយតាន់មុនសមាជបក ដល់នោះទេពីព្រោះបើសង្គ្រាមទុះឡើងសហរដ្ឋអាមេរិកច្បាស់ណាស់មុខជានឹងលោកដៃជួយតៃវ៉ាន់ដែរតលើកពេលនេះទៅទៀតទោះជាកំពុងមានភាពតានតឹងនឹងគ្នាក៏ប៉ុតមិនតែកិច្ចពិភាក្សាពីការរៀបចំជំនួបផ្ទាល់មុខរវាងលោកជូបៃដិននិងលោកជីស៊ីនពីងដែលអាចនឹងកើតឡើងនៅខែវិច្ឆិកា ខាងមុខនេះនៅតែបន្តដំណើរការទៅមុខហើយមកដល់នៅបច្ចុប្បន្ននេះក៏មិនទាន់មានសញ្ញាណាមួយបង្ហាញថាចិននិងលោកចៅកិច្ចខិតខំប្រឹងប្រែងរៀបចំជំនួបរវាងមេដឹកនាំនៃប្រទេសទាំងពីរដោយសារតែលោកស្រី Pelosi នោះដែរល្បិតជំនួបតាមទូរស័ព្ទរវាងលោកស៊ីនិងលោក Biden នៅមុនដំណើរទស្សនកិច្ចរបស់លោកស្រី Pelosi នៅតៃវ៉ាន់ក៏បានបង្ហាញដែរថាចិនមិនចង់កាត់ ទំនិញ <iday> តំណងទ្វីភីកីជាមួយអាមេរិកឡើយសូមបញ្ជាក់ថាបើតាមលោកស្រីយុនស៊ុនតាមរយៈការធ្វើសម្ភយុទ្ធយោធាដែលគ្មាននេះអ្នកមករំខានវាគឺជាមកចោបាយមួយដែលទីក្រុងបេកាំងធ្វើសង្រ្គាមចិត្តសាសប្រឆាំងនឹងតៃវ៉ាន់ផងនឹងដើម្បីហាត់សំពង្រឹងសមត្ថភាពយោធាព្រមទាំងបង្ហាញប្រាប់សហរដ្ឋអាមេរិកថាខ្លួនមានសមត្ថភាពបាត់គតុបកោះតៃវ៉ាន់គ្រប់ពេលវានៅពេលដែលមានជ លួឬសងក្រៀមទុះឡើងហើយតាក់តិចបែបនេះនឹងត្រូវបានចិនបន្តប្រើក្នុងរយៈពេលប្រហែលឆ្នាំខាងមុខនេះសម្រាប់សហរដ្ឋអាមេរិកនឹងចិនដែលបានបញ្ជា ជាក៏ឲ្យចំនួនទស្សវជាសមត្ថផល1ដកធំរីឯកោះតៃវ៉ាន់ទៅទៅបានការគ្រប់គ្រងយ៉ាងខ្លាំងពីសភារអមេរិកក៏ប៉ុន្តែអ្នកដែរត្រូវប្រឆោមុកនិងច័ន្ទខ្លាំងបំផុតគឺនៅតែជាតៃវ៉ាន់មិនមែនសហរដ្ឋអាមេរិកឬលោកស្រី Pelosi នោះទេខ្ញុំបាទច័ន្ទសឿនកម្មជាសន្តិភាពក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព firm mix 3ມັນចាក់ມັນលាបມັນវះកាត់ក្រនតាលីបបណូ cara photo body serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់